សូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរដែលចូលមកទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទ Vichearin Cambodia ទាំងអស់គ្នាជាទីមេត្រីបាទនៅពេលនេះដែរខ្ញុំមានវីដេអូមួយទៀតហើយដើម្បីចែករំលែកឲ្យបងប្អូនយើងបានទស្សនាពីទេសភាពបាទនៅខាងភូមិជំនិចឃុំសឿស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យគឺទស្សនវិជ្ជានៅទីតាំងដែលខ្ញុំកំពុងបង្ហាញគឺទស្សនវិជ្ជាដែលខ្ញុំបានបង្ហាញអំពីសកម្មភាពនិងទស្សនវិជ្ជានៃការចែកអំណោយរបស់លោកពូមកពីសហរដ្ឋអាមេរិកហ្នឹងបាទឥឡូវនេះខ្ញុំថតបង្ហាញពីលើអាកាសចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានៅទីតាំងភូមិនេះវិញម្ដងបាទទីតាំងដែលខ្ញុំកំពុងបង្ហាញនេះគឺស្ថិតនៅលើទឹកដីភូមិជំនិចឃុំសឿស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យខ្ញុំនឹងថតបង្ហាញអំពីទស្សនវិជ្ជាទីតាំងនេះពីលើអាកាសចែកជូនបងប្អូនទាំងអស់គ្នាបានឃើញអំពីទស្សនវិជ្ជានៅភូមិសាស្ត្រនេះបាទហើយទីតាំងនេះក៏ធ្លាប់មានទឹកចំនួនជន់លិចហ្នឹងផ្លូវទៅខាងភូមិបលាំងជ្រៃបងប្អូនបាទខ្ញុំនឹងថតបង្ហាញចែកជូនបងប្អូនឲ្យឃើញពីស្ថានភាពនាពេលបច្ចុប្បន្ននៅថ្ងៃទី28ខែមករាឆ្នាំ2022យ៉ាងនេះមកដល់ខ្ញុំជាដ្រូនខ្ញុំមកវិលដ្រូនបាទពីមិញខ្ញុំជាដ្រូនមិញចេញពីខាងទិសខាងលិចមកទិសខាងកើតបាទចឹងខ្ញុំរៀបថយក្រោយដល់ខ្ញុំជាពីទិសខាងលិចទៅទិសខាងកើតតែម្ដងបាទដើម្បីបងប្អូនយើងបានទស្សនាទៅមុខបាទទីនេះខ្ញុំនឹងបកដ្រូនទៅវិញចាប់ដាក់យកទស្សនវិជ្ជាពីខាងកើតបាទពីខាងកើតមកទិសខាងលិចវិញម្ដងដើម្បីបងប្អូនយើងបានទស្សនាទស្សនវិជ្ជានៅក្នុងភូមិបាទចំណិចនេះនាពេលបច្ចុប្បន្ននៅឆ្នាំ2023យ៉ាងនេះហើយវីដេអូនេះខ្ញុំអត់បានអធិប្បាយវិញឆ្ងាយយូរទេខ្ញុំនឹងបង្ហាញទស្សនវិជ្ជាឲ្យបងប្អូនឃើញអំពីទស្សនវិជ្ជានៅភូមិសាស្ត្រនេះជាភូមិដែលតូចមួយទេបងប្អូនអត់ធំទេបាទហើយមានបងប្អូនជាប្រវត្តិយើងរស់នៅតិចមែនទែនបាទឥឡូវទស្សនាទស្សនវិជ្ជាដែលខ្ញុំបានបង្ហាញដែលមានរូបភាពជាបន្តដូចតទៅបាទ